លោកកាន់តែក្តៅហើយអ្នកនាងចនច័ន្ទលក្ខណានឹងព្រមមុនថាឡងគ្នាទៅវិញទៅមកដោយចោទថាពូកែអួតអែបអបរើសអើងនឹងប៉ះពួកបងប្អូនជាទីគោរពរាប់អាននៅក្នុងនោះផងដែរអ្នកនាងចនច័ន្ទលក្ខណានៅមួយរយៈចុងក្រោយនេះក៏ប៉ុន្តែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលអ្នកនាងទទួលរងនឹងការរិះគន់អំពីអ្នកសិល្បៈអតីតអ្នកសិល្បៈនិងក៏ដូចជាអ្នកខាងក្រៅសិល្បៈជាដើមដែលសំដីនឹងការមិនពេញចិត្ត អំពីការដឹកនាំរបស់នាងនៀពេលកន្លងតើស្រាប់តែពេលបច្ចុប្បន្ននេះបងប្អូនដឹងហើយថាការដឹកនាំរបស់អ្នកនាងចនច័ន្ទលក្ខណាក្រៅពីតែទទួលរងក្នុងការរៀបគុនផងមិនពេញចិត្តផងនិងរហូតដល់ថ្នាក់អ្នកស្រីចនច័ន្ទលក្ខណាក៏ធ្លាប់ធ្វើកិច្ចការងារជាច្រើនដើម្បីអ្នកសិល្បៈ ប៉ុន្តែភាពចន្លោះប្រហោងតិចតឿតែតែងតែមាននៅពេលដែលមានរឿងរ៉ាវបែបនេះឲ្យយើងងាកមកមើលអ្នកសិល្បៈខ្លះទៀតគាត់នឹងក៏បានចောက်ប្រកាន់ចំចំដោយមិនលំអៀងសកម្មភាពបែបនេះសូម្បីតែអ្នកនាងព្រីមមុនថាក៏បានจัดការចំចំទៅលើអ្នកនាងចនច័ន្ទលក្ខណាផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរឿងចាំយូរ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតរឿងរ៉ាវរបស់អ្នកស្រីចនច័ន្ទលក្ខណាការតែកដៅគគុកក្រោយពេលដែលប្រកាសបញ្ចប់អាណត្តិយើងងាកមកមើលអ្នកសិល្បៈអតីតអ្នកសិល្បៈឬក៏អ្នកដែលកំពុងតែបំរើការងារសិល្បៈក៏មានការមិនពេញចិត្តនៅក្នុងការដឹកនាំនៅក្នុងអាណត្តិរបស់លោកស្រីចនច័ន្ទលក្ខណាតន្ទឹមនឹងគ្នានេះរហូតដល់ថ្នាក់តារាសម្តែងល្បីឈ្មោះនឹងក៏ដូចជា ល្បីៗនិងមិនសើល្បីចាញ់មកជាបន្តបន្តដល់សម្ដែងនឹងការមិនពេញចិត្តទៅនឹងអតីតតារាសម្ដែងល្បីឈ្មោះប្រចាំផ្ទះនៃសមាជិកដែលជា សមាគមសិល្បៈកកខ្មែរគឺលោកស្រីច័ន្ទច័ន្ទលក្ខណាបានផ្ទុះសង្គ្រាមភៀសសម្ដីនិងបាញ់ខ្លងដាក់គ្នាទៅវិញទៅមកនិងឡងទៅឡងមកអត់តនឈប់ជាមួយនឹងតារាចម្រៀងព្រីមមុនថាដោយភាកីមកខាងមកខាងបានចោតគ្នាទៅវិញទៅមកថាពូកែអួតអេបអប់និងរើសអើងប៉ពួកជាដើមលោកស្រីច័ន្ទច័ន្ទលក្ខណាហើយមុំគឺបានលើកឡើងទៀតថាព្រីមមុនថាចោតថាគេប៉ពួក ពូអេអូឬក៏ពូកែអេអូប៉ុន្តែទង្វើរបស់ខ្លួនឯងបង្ហាញអំពីភាពច្រណែនក្តៅក្រហាយมันត្រឹមតែរើអើងភេទទី3នោះទេសម្ប័យតែភេទស្រីដូចគ្នាក៏រើអើងដែរដោយបញ្ជាក់ថាគឺជាមនុស្សនិយមបាក់ពួកនិងអេអូដោយតែគ្នាពិសេសនោះគឺបាក់ពួកអេអូ ចំពោះខាងបរភេទយ៉ាងណាមិញលោកស្រីចនច័ន្ទលក្ខណៈក៏បានសរសេរនៅក្នុងគណនី Facebook លឿបណ្ដាញសង្គមតខ្លួនរបស់លោកស្រីនៅក្នុងថ្ងៃទី21ខែកុម្ភៈឆ្នាំ2024កន្លងទៅថាគឺប្អូននឹងចោទថាគេនឹងបបពួកចរណែនពូកែអេបអ ប៉ុន្តែក៏សូមប្អូនមើលទៅវិលរបស់ខ្លួនឯងជាមុនសិនព្រោះថាទី1ទៅវើប្អូនគឺបង្ហាញអំពីភាពចរណែនក្តៅក្រហាយជាមួយនឹងមនុស្សស្រីនិងភេទទី3ដោយទៅហើយនឹងទី2គឺប្អូនគឺមិនត្រឹមតែរើសអើងភេទនោះទេនឹងសូមប្តីតែភេទស្រីដូចគ្នាក៏ប្អូនរើសអើងដែរ គំនិតបងប្អូនសំដីបងប្អូនគឺបានបញ្ជាក់ថាបងប្អូនគឺជាមនុស្សនិយមប្រើប្រាស់អက်បអបដោយតែគ្នានិងបាក់ពួកអက်បអបខាងបររភេទ យ៉ាងណាមិញសូមបញ្ជាក់ផងដែរថាលោកស្រីចនច័ន្ទលក្ខណាដែលជាប្រធានសមាគមសិល្បៈកោខ្មែរបានថ្លែងពាក្យសម្ដីទៅកាន់តារាចម្រៀងព្រីមមុនថៃខាងលើនេះដែលធ្វើឡើងបន្ទាប់ពីតារាចម្រៀងស្រីរូបនេះបានបញ្ចេញមតិយោបល់គាំទ្រនិងបញ្យុឲ្យលោកកួយខេវិនដែលត្រូវបានកេះស្គាល់នឹងបញ្ចេញសារប្រតិកម្មធ្ងន់ធ្ងរមកលើលោកស្រីចនច័ន្ទលក្ខណា ដោយហើយលោកស្រីថាគឺចចកមត់ស្អុយនិងនํํរងអាសោចនិងមិនត្រឹមតែបំណោះហើយហួប្រមាទ និងមិនស្គាល់អំពីសិលាធររបស់មនុស្សបន្ទាប់ពីលោកស្រីស្នាឲ្យលោកកែប្រែនៅទំលាប់ជេបិញ្ចោនឹងចំពោះសិល្បៈក៏សិល្បៈករណីមិនសំចិត្តមកនេះពេលកន្លងតើព្រោះថាគឺជាគម្ពីរអក្សរនៅក្នុងនោះសម្រាប់អ្នកចំនួនថ្មីដែរជាពិសេសទង្វើមនុស្សប្រុសជេស្រីលោកស្រីព្រីមមុនថាគឺបានចូលរួមខមមិននៅក្នុងគណនី Facebook របស់លោកគួយខេវិននៅក្នុងថ្ងៃទី21ខែកុម្ភៈឆ្នាំ2024ដោយលើកឡើងថា គឺលេងទៅបងឲ្យដឹងកុំឲ្យចេះតែមានអ umnuot ខ្លាំងពេកមិនតបមកគឺនៅក្នុងថ្ងៃទី20ខែកុម្ភៈឆ្នាំ2024លោកស្រីព្រីមមុនថាក៏បានសរសេរនៅក្នុងកាណិណៃ Facebook របស់លោកស្រីថាមែនហើយមនុស្សខ្ញុំមិនចេះសំដែងដោយពួកចចកលាក់ពុតនិងលាក់មុខមួយចំនួនទេខាងក្រៅគឺជាប្រនាងជាទេពបត តែខាងក្នុងវិញគឺជាបីសាច់ពិពុលកាចសាហាវខ្លាំងណាស់ លោកស្រីព្រីមមន្តាបានសរសេរបន្ថែមនៅក្នុងថ្ងៃដដែលនោះថាមនុស្សខ្ញុំសាមញ្ញធម្មតាគ្មានទ្រពធន់ច្រានដោយគេគ្មានមុខងារនិងតំណែងអីទេតែខ្ញុំមានគុណធម៌សច្ចៈធម៌មនុស្សតែកុំជេរប្រមាថខ្ញុំប្រយ័ត្នតាន់ហន់នៅក្នុងពេលដែលជេរប្រមាថខ្ញុំខ្ញុំនឹងផ្ទេឲ្យអ្នកឯងវិញព្រោះបិសាចមិនឈ្នះទេវតាទេហើយ វិញប្រវាញ់បពို့នឹងក៏ដូចជាពុករលួយអសិលធរមិនឈ្នះសច្ចធរសច្ចធរទៀងត្រង់អំពើល្អទឹកចិត្តល្អពិតពិតទេចំពោះសាសនាឥឡូវនេះក៏ប៉ុន្តែចម្រាញ់អ្នកណាអាចធ្វើអក្រកេងប្រវាញ់បោកប្រាស់គ្មានសច្ចលបបៃ កាច់កលខតំណជាសត្រើជាសជាខ្មៅសតទៅជាខ្មៅអាក្រក់ទៅជាល្អអ្នកនឹងឃើញទាន់ហន់ហើយនៅសាសនានេះគឺយុគវគ្គសម័យថ្មីនេះឲ្យចាំសម្តេចខ្ញុំទុកផង ប្រព័ន្ធជាមួយនឹងការលើកឡើងរបស់តារាចម្រៀងស្រីខាងលើនេះបានបង្កឲ្យមានការផ្សព្វផ្សាយនិងមានការជួយចែកវេកញាកយ៉ាងខ្លាំងដោយចំណោ program នេះមានប្រណាំងដើម្បីទៅទៅបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe online